បាទទស្សនិកជនជាទីគោរពសូមស្វាគមន៍មកកាន់កិច្ចសម្ភាសតាមប្រព័ន្ធអនឡាញតាក់ទងទៅនឹងដំណើរការនៃការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2024បាទទស្សនិកជនជាទីគោរពប្រធានបទនៃកិច្ចសម្ភាសរបស់យើងនៅថ្ងៃនេះគឺការចែកលិខិតអញ្ជើញអ្នកដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតចុងក្រោយឆ្នាំ2023បាទប្រធានបទនេះផងដែរគឺមានការអញ្ជើញចូលរួមជាវាគ្មិនកិត្តិយសពីសំណាក់លោកឈឹមចន្ទធឿនលោកជាប្រធានលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តកំពង់ចាមខ្ញុំបាទសូមជម្រាបសួរបាទសូមជម្រាបសួរបាទដើម្បីកុំឲ្យខាតពេលវេលាយូរខ្ញុំបាទសូមអនុញ្ញាតចាប់ផ្ដើមនៅសំណួរទីមួយតែម្ដងជាដំបូងសូមជម្រាបសួរថាតើអ្វីទៅជាលិខិតអញ្ជើញអ្នកដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតចុងក្រោយឆ្នាំ2023នោះបាទបាទសូមបឋមសូមគោរពជម្រាបសួរបងប្អូនទស្សនិកជនទាំងអស់ដែលបានទស្សនាទូរទស្សន៍អនឡាញរបស់កោះចបដែលក្នុងឱកាសពេលនេះបាទលិខិតអញ្ជើញអ្នកមានឈ្មោះក្នុងបញ្ជីបោះឆ្នោតឆ្នាំ2023គឺជាទម្រង់លិខិតដែលផលិតដោយកោះចបដែលមានបណ្ដោយប្រវែងប្រហែល10សង់ទីម៉ែត្រនិងទទឹងប្រហែល6សង់ទីម៉ែត្រក្នុងទម្រង់លិខិតអញ្ជើញអ្នកមានឈ្មោះក្នុងបញ្ជីបោះឆ្នោតចុងក្រោយឆ្នាំ2023គឺមាន logo របស់កោះចបដែលក្នុងនោះកោះចបផលិតឡើងដោយដកស្រង់ទិន្នន័យទេតន័យពីបញ្ជីបោះឆ្នោតចូលទៅក្នុងលិខិតនោះដោយមានរូបថតសម័យអ្នកបោះឆ្នោតឈ្មោះភេទនិងថ្ងៃខែឆ្នាំកំណើតរបស់អ្នកបោះឆ្នោតក្នុងបញ្ជីបោះឆ្នោតចុងក្រោយឆ្នាំ2023សូមបញ្ជាក់ថាតន័យទាំងអស់នៅក្នុងលិខិតអញ្ជើញអ្នកមានឈ្មោះបោះឆ្នោតចុងក្រោយឆ្នាំ2023តន័យទាំងនោះគឺមានលក្ខណៈដូចនឹងតន័យទាំងឡាយក្នុងអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដែលមានសុពលភាពរបស់សម័យអ្នកបោះឆ្នោតឬក៏ប្រជាពលរដ្ឋនីមួយៗដែលទទួលបានលិខិតអញ្ជើញអ្នកមានឈ្មោះក្នុងបញ្ជីបោះឆ្នោតចុងក្រោយឆ្នាំ2023នោះសូមបញ្ជាក់ថាប្រសិនបើប្រជាពលរដ្ឋដែលទទួលបានលិខិតអញ្ជើញហើយករណីតន័យទាំងឡាយដូចជាភេទថ្ងៃខែឆ្នាំកំណើតហើយនិងឈ្មោះនោះគាត់ខុសទៅនឹងអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដែលមានសុពលភាពរបស់គាត់សូមអញ្ជើញគាត់ទៅកែតម្រូវនៅតាមការឡាយចុះឈ្មោះរបស់ឆ្នោតនៅតាមសាលាឃុំសង្កាត់របស់ខ្លួនឬក៏នៅការឡាយចុះឈ្មោះឆ្នោតនៅតាមភូមិរបស់ខ្លួនចាប់ពីថ្ងៃទី1ខែកញ្ញារហូតដល់ថ្ងៃទី16ខែកញ្ញាឆ្នាំ2024ចំនួនលិខិតអញ្ជើញដែលអ្នកមានឈ្មោះក្នុងបញ្ជីបោះឆ្នោតចុងក្រោយឆ្នាំ2023គឺមានចំនួន663411អ្នកបាទចំនួននេះគឺជាចំនួនអ្នកមានឈ្មោះក្នុងបញ្ជីបោះឆ្នោតចុងក្រោយឆ្នាំ2023ក្នុងខេត្តកំពង់ចាមទាំងមូលបាទបាទតើការចែកលិខិតអញ្ជើញអ្នកដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតចុងក្រោយឆ្នាំ2023នេះមានគោលបំណងអ្វីដែរបាទចំពោះការចែកលិខិតអញ្ជើញអ្នកមានឈ្មោះក្នុងបញ្ជីបោះឆ្នោតចុងក្រោយឆ្នាំ2023គឺក្នុងគោលបំណងទី1គឺប្រជាពលរដ្ឋដែលគាត់បានចុះឈ្មោះបោះឆ្នោតឆ្នាំកន្លងមកគាត់ប្រើអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែររបស់គាត់តែបច្ចុប្បន្នអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែររបស់គាត់នោះបានហួសសុពលភាពអញ្ចឹងក្នុងខណៈនេះគឺសូមអញ្ជើញឲ្យគាត់នឹងទៅធ្វើបច្ចុប្បន្នភាពដោយផ្លាស់ប្ដូរពីអត្តសញ្ញាណប័ណ្ណដែលប្រើប្រាស់ក្នុងការចុះឈ្មោះបោះឆ្នោតដែលអស់សុពលភាពនេះផ្លាស់ចូលនៅអត្តសញ្ញាណប័ណ្ណជាតិខ្មែរដែលមានសុពលភាពដែលគាត់ទទួលបានថ្មីនេះបាទនេះជាកត្តាទី1កត្តាទី2គឺប្រជាពលរដ្ឋដែលគាត់ចុះឈ្មោះបោះឆ្នោតដោយគាត់ប្រើប្រាស់ឯកសារបញ្ជាក់អត្តសញ្ញាណសម្រាប់ដំណើរការចុះឈ្មោះបោះឆ្នោតតែពេលបច្ចុប្បន្នគាត់ទទួលបានអត្តសញ្ញាណប័ណ្ណជាតិខ្មែរ
ថ្មីថ្មីដូច្នេះគាត់ត្រូវតែទៅផ្លាស់ប្ដូរនៅឯកសារបញ្ជាក់អត្តសញ្ញាណសម្រាប់បម្រើការចុះឈ្មោះមកអត្តសញ្ញាណប័ណ្ណជាតិខ្មែរដែលមានសុពលភាពដែលគាត់ទើបទទួលបានថ្មីថ្មីបាទកត្តាទី3នោះប្រជាពលរដ្ឋដូចគ្នាចុះឈ្មោះឆ្នោតកន្លងមកគាត់ប្រើអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែររបស់គាត់តែបច្ចុប្បន្ននេះអត្តសញ្ញាណប័ណ្ណជាតិខ្មែររបស់គាត់នៅតែមានសុពលភាពដដែលប៉ុន្តែទិន្នន័យទាំងឡាយក្នុងបញ្ជីរបស់ឆ្នោតឆ្នាំ2023គឺវាមានការខុសដូចជាករណីឈ្មោះករណីដូចជាភេទករណីថ្ងៃខែឆ្នាំកំណើតឬក៏រូបថតរបស់គាត់ចាស់ហ្នឹងមានតែសូមឲ្យគាត់អញ្ជើញទៅកែតម្រូវនៅអវ័យដែលជាតំណែងត្រូវនឹងអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែររបស់គាត់ដែលមានសុពលភាពដោយសារតែការចុះឈ្មោះរបស់ឆ្នោតកន្លងមកគឺការគាត់ត្រារបស់ការីកុំព្យូទ័រឬក៏ក្រុមចុះឈ្មោះគាត់ត្រារបស់គាត់មិនត្រឹមត្រូវតាមអត្តសញ្ញាណប័ណ្ណរបស់គាត់បាទកត្តាទី4គឺចុះឈ្មោះនៅប្រជាពលរដ្ឋទាំងឡាយណាដែលទើបនឹងគ្រប់អាយុ18ឆ្នាំឬប្រជាពលរដ្ឋណាដែលទើបនឹងផ្ទេចូលក្នុងឃុំសង្កាត់ថ្មីរបស់គាត់នឹងបាទសូមអរគុណបាទបាទតើលោកអាចជួយជម្រាបបានទេថាតើដំណើរការនៃការចែកលិខិតអញ្ជើញនេះត្រូវអនុវត្តយ៉ាងដូចម្តេចដែរបាទពាក់ព័ន្ធនឹងដំណើរការនៃការចែកលិខិតអញ្ជើញអ្នកមានឈ្មោះបោះឆ្នោតក្នុងបញ្ជីបោះឆ្នោតចុងក្រោយឆ្នាំ2023បាទសម្រាប់លេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តកំពង់ចាមគឺច្បាស់ណាស់គឺអនុវត្តទៅតាមអ្វីដែលគយបបានកំណត់គឺប្រតិទិននៃការចែកលិខិតអញ្ជើញបាទដំណាក់កាលទី1ត្រូវតែប្រជុំជាមួយភាគីពាក់ព័ន្ធអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ដើម្បីផ្ដល់កិច្ចសហការនិងផ្សព្វផ្សាយអំពីគោលបំណងនិងខ្លឹមសារនៃការចែកលិខិតអញ្ជើញនេះជូនដល់ប្រជាពលរដ្ឋនេះជាដំណាក់កាលទី1ដំណាក់កាលទី2គឺធ្វើការផ្សព្វផ្សាយដល់មេឃុំចៅសង្កាត់ស្មៀនឃុំដើម្បីឲ្យមេឃុំចៅសង្កាត់និងស្មៀនឃុំផ្សព្វផ្សាយបន្តទៅដល់មេភូមិនៅតាមភូមិនីមួយៗក្នុងដំណើរការចែកលិខិតអញ្ជើញនេះបាទដំណាក់កាលទី3គឺជាដំណាក់កាលចែកលិខិតអញ្ជើញពេលដែលលិខិតអញ្ជើញបានទៅដល់លោកមេភូមិហើយលោកមេភូមិនឹងបានបែងចែកជាក្រុមបង្កើតជាប្រតិទិនតាមភូមិនីមួយៗដើម្បីចែកតាមភូមិតាមតំបន់ដែលគាត់ចូលទៅដល់នោះបាទជាដំណាក់កាលចែកតាមភូមិដោយឡែកប្រជាពលរដ្ឋដែលមិនបានទទួលនៅលិខិតអញ្ជើញក្នុងដំណាក់កាលចែកតាមភូមិនេះប្រជាពលរដ្ឋអាចទៅទទួលលិខិតអញ្ជើញនៅតាមសាលាឃុំសង្កាត់បន្តទៀតដែលចាប់ផ្ដើមពីថ្ងៃទី1ខែកញ្ញារហូតដល់បញ្ចប់នៃការចុះឈ្មោះឆ្នោតបាទចំពោះការចែកលិខិតអញ្ជើញអ្នកមានឈ្មោះក្នុងបញ្ជីបោះឆ្នោតចុងក្រោយឆ្នាំ2023គឺចាប់ផ្ដើមពីថ្ងៃទី1ខែសីហាឆ្នាំ2024បាទរហូតដល់ថ្ងៃទី31ខែសីហាឆ្នាំ2024បាទសូមអរគុណបាទតើត្រូវធ្វើដូចម្តេចដើម្បីឲ្យប្រជាពលរដ្ឋដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតចុងក្រោយឆ្នាំ2023ទទួលបានលិខិតអញ្ជើញនេះគ្រប់គ្នានោះបាទបាទសូមអរគុណដើម្បីចែកលិខិតអញ្ជើញអ្នកមានឈ្មោះក្នុងបញ្ជីបោះឆ្នោតចុងក្រោយឆ្នាំ2023ដល់ប្រជាពលរដ្ឋឲ្យបានគ្រប់គ្នាដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តកំពង់ចាមត្រូវតែប្រជុំជាមួយភាគីពាក់ព័ន្ធមានអាជ្ញាធរដូចជាអាជ្ញាធរខេត្តអាជ្ញាធរក្រុងស្រុកមេភូមិចៅសង្កាត់គណៈបកនយោបាយអង្គការសង្គមស៊ីវិលឲ្យបានផុសផុលក្នុងដំណើរការនេះបាទនេះជាកត្តាទី1កត្តាទី2ត្រូវតែបិទផ្សាយ poster ខិត្តប័ណ្ណទាំងឡាយដែលកជបបានផ្ដល់ជូនមានការផ្សព្វផ្សាយតាមបណ្ដាញសង្គមដូចជា Facebook
Facebook page របស់លេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តកំពង់ចាមក្រៅពីការផ្សព្វផ្សាយតាមបណ្ដាញសង្គមខាងលើលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តកំពង់ចាមក៏មានការចាក់ផ្សាយមីក្រូចល័តតាមបណ្ដាឃុំសង្កាត់នីមួយនីមួយផងដែរកត្តាទី3មានការផ្សព្វផ្សាយតាមបណ្ដាញសង្គមទៅតាមក្រុមបច្ចុប្បន្នទូទាត់ដែលមានការពាក់ព័ន្ធនៅក្នុងខេត្តកំពង់ចាមយើងនេះបាទសូមអរគុណបាទដោយសារតែពេលវេលារបស់យើងមានកំណត់ជាចុងក្រោយថាតើលោកមានអ្វីជាការបន្ថែមឬយ៉ាងណាដែរបាទបាទសូមអរគុណច្រើនចំពោះខ្ញុំបាទប្រធានលេខាធិការដ្ឋានរៀបចំការបោះឆ្នោតខេត្តកំពង់ចាមសូមសំណូមពរដល់ភាគីពាក់ព័ន្ធទាំងអស់ក្នុងដំណើរការចែកលិខិតអញ្ជើញអ្នកមានឈ្មោះបោះឆ្នោតចុងក្រោយឆ្នាំ2023នេះទី1សូមអនុញ្ញាតធរដែនដីក្រុមដំណាប់ថ្នាក់ភាគីពាក់ព័ន្ធគណៈបកនយោបាយអង្គការសង្គមស៊ីវិលសូមផ្ដល់កិច្ចសហការឲ្យបានផុសផុលក្នុងដំណើរការចែកលិខិតអញ្ជើញអ្នកមានឈ្មោះបោះឆ្នោតចុងក្រោយឆ្នាំ2023នេះបាទនេះកត្តាទី1កត្តាទី2ចំពោះប្រជាពលរដ្ឋដែលទទួលបានលិខិតអញ្ជើញនេះហើយសូមអញ្ជើញប្រជាពលរដ្ឋទៅកែតម្រូវតនន័យទាំងនេះនៅតាមការឡាយចុះឈ្មោះតាមសាលាឃុំសង្កាត់ឬការឡាយចុះឈ្មោះតាមភូមិចល័តនៅក្នុងភូមិរបស់ខ្លួនបាទសូមអញ្ជើញប្រជាពលរដ្ឋដែលទើបនឹងគ្រប់អាយុ18ឆ្នាំឬប្រជាពលរដ្ឋដែលមិនធ្លាប់ចុះឈ្មោះបោះឆ្នោតពីមុនមកទៅចុះឈ្មោះបោះឆ្នោតឲ្យបានគ្រប់គ្នាចាប់ពីថ្ងៃទី1ខែកញ្ញារហូតដល់ថ្ងៃទី16ខែកញ្ញាឆ្នាំ2024សូមអរគុណបាទអរគុណច្រើនលោកឈីមចន្ទធឿនដែលបានចំណាយពេលវេលាចូលរួមជាមួយនឹងកិច្ចសម្ភាររបស់យើងនៅពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទជម្រាបលាបាទរដ្ឋទស្សនកិច្ចជនជាទីគោរពកិច្ចសម្ភារតាមប្រព័ន្ធអនឡាញរបស់យើងនៅពេលនេះបានឈានមកដល់ទីបញ្ចប់ខ្ញុំបាទរួមនឹងក្រុមការងារផ្សាយសូមអរគុណសូមជម្រាបលា